真好的。làm vậy ngan đi nhôm
បាទពេលសាច់មិននេះថាគេអត់ទៅហូបទៅហូបសាច់មិនពីបាទទៅហូបនេះទៅយូរទៅព្រះណានេះចាំស្វានំដៃអូយសាច់ឲ្យចូលឈិននេះនេះគឺបាក់នេះខំទៅថាចូលទៅដៃបាត់ខ្ញុំខំលើផាត់មិនចុះមកវិញខំទៅដៃអីណាលី